បាទនេះបងប្អូនបាទស្មាត់តុបាទស្មាត់តុនេះបាត់យោហើយបាទយោហើយក្រុមស្មាព្រៃណាបាទបាទឥឡូវមកពេញបាទមកពេញថ្ងៃដំបូងតគេនេះ3 4បាទហើយខាងនេះចង់2ម៉ែត្រហើយបាទដឹងមកពីណាវិន័យឈ្មោះអីបងប្អូនជួយប្រាប់ផងបាទកម្ពស់ចង់2ម៉ែត្រហើយបាទគាត់ទៅលើកដៃនេះលើកឲ្យលើកឲ្យត្រួសត្រួសចង់ដល់ហើយហ្មងលើកឲ្យសាច់ការមកដល់ហើយដល់ឲ្យនេះតុ ហឹមបើខ្លីបើចេញក្រៅបាត់បើចេញក្រៅបាត់បើពីតុខ្ពស់ណាស់បើខ្ពស់ណាស់បើចង់2ម៉ែត្រហើយបើចង់2ម៉ែត្រហើយនេះ3ទល់4ឥឡូវសេវាបើចេញក្រៅបើចេញក្រៅឥឡូវរីករាយជាបន្តបើនេះចូលកញ្ញាំដាឲ្យអឺបើពីលើពីលើ អឺពីលើពីលើនោះបាទវែងណាស់បាទវែងណាស់បាទចង់2ម៉ែត្របាទចង់2ម៉ែត្រខ្ពស់ណាស់បាទលើសេវាពីបូរីបាទចូលកញ្ញាំស៊ីបាត់ទៀតបាទស៊ីបាត់ទៀតបាទបើឃើញតែស្មាត់តុចាប់សេវាអត់បានបាទគេស៊ីសេវានេះដាក់ឲ្យវាយមួយមកនេះអឺខ្លីនេះយកបានទៀតអឺបាទជួយអត់តនេះ បាទស្មាត់តុមករាជធានីបាទថ្ងៃដំបូងបាទមិនដឹងយ៉ាងមិនយ៉ាងម៉េចបាទស្មាត់តុបាទបាទឥឡូវរីករាយជាបន្តបាទតាក់ហ្វីឡេទៀតបាទតាក់ហ្វីឡេទៀតបាទឥឡូវសេវាបើចូលថ្នាក់តុដោយឆ្វេងបោះបាទស៊ីបាទបាទឆ្វេងនេះគាត់ល្អណាបាទវាយយប់មិញវាយមួយឡែនមួយកាំងបាទមួយបាទបើនេះចូលកញ្ញាំ ដោយឆ្វេងនេះដល់កឆ្វេងបាទវាយទាំងឆ្វេងទាំងស្ដាំបាទស្ដាំនេះវែងណាស់បាទវែងណាស់បាទលើសេវាបើចូលកញ្ញាំនេះបាទតុតុពីលើពីលើបាទពីលើពីលើសុតបាទមកតុបាទលើទៅហើយបើចូលថ្នាក់បាទល្អណាស់ ដោយឆ្វេងឆ្វេងនេះខ្លីខ្លីណាស់បាទឆ្វេងបាទខ្លីទៅខ្លីទៅហើយបាទស្មាត់ឆ្វេងនេះបាទអឺរីរាយជាបន្តទៀតបាទមកឲ្យបាទតាក់ហ្វីឡេខាងនោះ13បាទខាងនេះបាន13ហើយនេះអឺដល់កហើយបាទគាត់ថាសលេងឯងលន់លន់ដល់ហើយបាទលន់លន់ដល់ហើយបាទសលេង ឥឡូវទៅហើយបើចូលថ្នាក់នេះមកវិញបាទអត់ឆ្លងទេបាទអត់ឆ្លងបាទឥឡូវសេវាជាបន្តបើចូលថ្នាក់នេះតុអឺបាទប្រចាំគ្នាបាទយកបានបាទប្រចាំគ្នាបាទឥឡូវទៅហើយបាទនេះបើចេញក្រៅបាទអាយ៉ាអូ បាទវែងណាស់បាទវែងណាស់បាទបាទឥឡូវចប់ការប្រកួតហើយបាទឈ្នះហើយបាទលើខាងស្មាត់វែងបាទវែងណាស់បាទអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាបាទអរគុណ។